ប្រជាពលរដ្ឋដែលមានមុខរបរដាំដើមល្មុតនៅក្នុងឃុំកោះសទិនស្រុកកោះសទិនខេត្តកំពង់ចាមកំពុងមមាញឹកបេះផ្លែល្មុតនិងគ្រួសារខ្លះបានច្នៃល្មុតធ្វើជាដំណាប់ល្មុតដែលមានរសជាតិឆ្ងាញ់និងទទួលបានការចាប់អារម្មណ៍ពីអ្នកទទួលទានទាំងក្នុងស្រុកនិងក្រៅប្រទេសផងដែរហើយចំពោះតម្លៃល្មុតនិងរបៀបធ្វើដំណាប់ល្មុតបែបណានោះសូមស្ដាប់ការបញ្ជាក់បន្ថែមពីបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងភូមិទី3ឃុំកោះសទិនស្រុកកោះសទិនខេត្តកំពង់ចាមដូចតទៅ 3ឃុំកោះស្ទឹងខេត្តកំពង់ចាមមានអីមកមុតការធម្មតាដល់ទិញគេខ្លះខ្លួនមុតខ្លួនឯងខ្លះយកមកគឺទៅយកមកលៀងទៅបន្ទុំទៅធ្វើតំណាប់ទៅផ្លាផ្លែធម្មតាអញ្ចឹងក្រោយអញ្ចឹងផ្លែច្រើនរាល់ឆ្នាំផ្លែច្រើនឆ្នាំហ្នឹងផ្លែតិចទេមិនសូវមានផ្លែទេ ខ្ញុំលក់ដំបង3000 1គីឡូដល់មកក្រោយនេះលក់តែ2500ទេមួយថ្ម4000មួយថ្មវាច្រើនប្រភេទណាគេថាមួយថ្មល្អិតយើងធ្វើស្រួយហ្នឹងអាហ្នឹងអាហ្នឹងលក់4000ដែរអាថ្មធំ4000ដែរតែពាន់ចំណាប់ចំណាប់ជួនកាលគេឲ្យយើងលក់ទៅ4ខាំ10000អញ្ចឹងទៅ1គីឡូ25000ទៅកន្លះគីឡូទៅ ទាំងធ្វើធម្មជាតិយើងធ្វើធម្មជាតិ ទៅណា ថ្ងៃហ្នឹងបានតែ30គីឡូឯងរាល់រាល់ដងបាន50គីឡូអីចឹងទៅមានទៀងរឿងរឿងហ្នឹងមិនទៀងទេជួនកាល10គីឡូ20គីឡូអីចឹងទៅគឺយកទៅបនយកទៅការផ្ញើកូនចៅអីចឹងទៅណាខ្ញុំក៏ខ្ញុំធ្វើចការផងដាំល្មុតដំណាំក្នុងផ្ទះផងចការផងបានមកគ្រប់គ្រាន់គ្រប់គ្រាន់វាមិននេះគ្រាន់ថាវាមិនខ្វះខាតអីដើរខ្ចីគេអីណាណាមកគ្រប់មកគ្រាន់ទប់ទល់បានហូបបានមិនកូនខ្ញុំវាច្រើនដែរទាំងកូននិងចៅនឹង ខ្ញុំឈ្មោះទៀបសុខឿនរស់នៅភូមិទី3ឃុំកោះស្ទឹនស្រុកកោះស្ទឹនខេត្តកំពង់ចាមរបៀបធ្វើតំណាប់ល្មុតដើមឡើយគេបេះល្មុតចាស់យកមកលាងទឹកឲ្យស្អាតហើយចិត្តសម្បកចិត្តសម្បកយកយកសំយកសម្បកចេញហើយគេយកទៅត្រាំទឹកលាងយកជ័រចេញគេចិត្តគេចិត្តជាចំណិតយកគ្រាប់និងបណ្ដោគេអត់យកទេរួចហើយគេយកទៅត្រាំត្រាំហើយអឺទុកមួយថ្ងៃទៅ អ្នកខ្លះគេអាចទុកមួយថ្ងៃអ្នកខ្លះយើងទុកពីរថ្ងៃអញ្ចឹងទៅណាតាមតែយើងទុកហើយគេយកមកលាងស្អាតឲ្យអស់ជ័រមុននឹងមុននឹងត្រាំនោះក៏គេលាងដែរចិត្តហើយគេលាងឲ្យស្អាតអស់ជ័រហើយមិនគេយកទៅត្រាំត្រាំហើយគេយកមកលាងដាក់ក្នុងក្នុងនេះទៅជ្រោះវាសកត់ទឹកឲ្យស្អាតបានយកទៅប្រឡាក់អំពិលប្រឡាក់អំបិលស្ករចាហាលអត់កំណត់ទេតតែស្ងួត អូធ្វើដាក់ជាស្បៃកុំដើម្បីកុំឲ្យរុយវារោមកុំឲ្យដីហុយចូលសម្រាមអីហ្នឹងវាចូលគេហាស្បៃតម្លៃវាវាតម្លៃ1គីឡូគីឡូ25000បើកន្លះគីឡូ13000អានេះ4ខាំវា10000តម្លៃ10000វាអត់ទៀងជួនទៅក៏បានច្រើនទៅជួនទៅបានតិចទៅ អាហ្នឹងមានរសជាតិធម្មតាវាអត់ហឹរទេវាអ្នកតាមអ្នកគេតមហឹរតមអីចឹងណាយើងដាក់អត់ហឹរទេវាតាមអ្នកខ្លះទៅគេចង់ហឹរហឹរតិចតិចមានហឹរនិងអត់ហឹរមានមានគេទិញយកទៅអឺលក់ដល់ក្រៅប្រទេសអីនោះគេយកទៅកូរ៉េគេអីហ្នឹងណាគេយកទៅបោះហើយប៉ុន្តែអ្នកខ្លះគេទិញផ្ញើបងប្អូនគេដល់ប្រទេសអូស្ត្រាលីដល់ប្រហែលប្រទេសចាំតែបងប្អូនគេនៅតាណាតាណាអញ្ចឹងគេទិញផ្ញើប្រទេសថៃប្រទេសអីក៏មានដែរ បើយោងតាមលោកស្រីសុនចន្ទថាមេឃុំកោះសទិនបានបញ្ជាក់ថានៅក្នុងឃុំកោះសទិនទាំងមូលគឺមានអ្នកដាំដំណាំល្មុតផ្សេងៗប្រមាណ200គ្រួសារដែលស្ថិតនៅក្នុងភូមិទី1រហូតដល់ភូមិទី5នៃឃុំកោះសទិន។